ើអ្នកត្រូវការជំនួយឬទេ? United Way នៃស្រុក Olmsted បានខិតខំផ្តល់ដំណោះស្រាយដល់សមាគមយើងតាមកម្មវិធីរបស់ខ្លួន211ថាតើអ្នកត្រូវការជំនួយឬចង់ជួយ?មានអ្នកជំនាញខាងវិជ្ជាជីវៈនៅក្នុងកម្មវិធី211នឹងនាំអ្នកទៅដល់ស្ថានភាពតែមួយរបស់អ្នកដើម្បីស្វែងរកធនធានដ៏ត្រឹមត្រូវបំផុតចំពោះតម្រូវការនានារបស់អ្នកមានសេវា24ម៉ោងក្នុងមួយថ្ងៃ7ថ្ងៃក្នុងមួយអាទិត្យ365ថ្ងៃក្នុងមួយឆ្នាំបើសិនអ្នកមានសំណួរកម្មវិធី211នឹងមានចម្លើយជូនអ្នក